ជម្រាប សួរសួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំសុផនអ្នកទាំងអស់គ្នាដឹងហើយថា OPPO Reno series តែងតែផ្ដោតសំខាន់លើការថតរូប portrait ដែលគេហៅថាជាអ្នកជំនាញថតរូប portrait ដែលអាចផ្ដិតយករូបភាពស្អាតស្អាតមែនទែនដូចជារូបភាពដែលផ្ដិតចេញពីកាមេរ៉ាអាជីពអញ្ចឹងថ្ងៃនេះយើងនឹង unbox OPPO Reno series ចំនួនថ្មីគឺ OPPO Reno 8 ហើយខ្ញុំនឹងប្រាប់លម្អិតទៅអ្នកទាំងអស់គ្នាពី feature សំខាន់ៗរបស់ទូរស័ព្ទនេះហើយអីដែលពិសេសអ្នកទាំងអស់គ្នារៀងអែមខ្លាំងមែនទែនពណ៌ដែលគាត់បានសែនឲ្យខ្ញុំនេះគឺពណ៌ Dawn Light Gold គឺពណ៌មាសប្រណិតអ្នកទាំងអស់គ្នាហើយតាមដែលខ្ញុំមើលហុកនៅក្នុង page របស់ពួកគាត់គឺស្អាតមែនទែនមានរៀងឆុងអែមមែនទែន ជាទឹកកលីបហ្មងអញ្ចឹងអ្នកទាំងអស់គ្នាតោះកុំឲ្យខាតពេលយូរទៅមើលវីដេអូ unbox ទាំងអស់គ្នា យើងសង្កេតឃើញថាផ្ទៃខាងក្រោយនៃ smartphone OPPO Reno 8 រចនាឡើងដោយកញ្ចក់ស្ងួតដែលធន់នឹងការសឹកឆ្កូតមិនជាប់ស្នាមដៃ ជាមួយនឹងស្ទីលរចនាដ៏ទាក់ទាញគឺពណ៌មាសប្រណិតដែលមានស៊ុមកាមេរ៉ាពណ៌មាសអមជាមួយនឹងតួខ្លួនពណ៌មាសប្រណិតដែលធ្វើឲ្យលោកអ្នកកាន់តែមានទំនុកចិត្តមានអារម្មណ៍ដូចជាកាន់វត្ថុមានតម្លៃ មិនត្រឹមតែប៉ុណ្ណោះ OPPO Reno 8 រចនាជាមួយនឹងកែមជ្រុងស្ដាងស្រាលមានទម្ងន់ត្រឹមតែ 176 ក្រាមហើយកម្រាស់ត្រឹមតែ 7.49 មីលីម៉ែត្រតែប៉ុណ្ណោះស្ដាងស្រាលសួរកាន់មែនតើអ្នកទាំងអស់គ្នា Sensor selfie កំពូល IMX 709 សហការបង្កើតរួមគ្នាដោយ Sony និង OPPO ទំហំ RAM 13GB បូកនឹងទំហំផ្ទុក 256GB ថាមពលថ្ម 4500 mAh ជាមួយនឹងដុំសាកថ្ម 33 W Super Volt កំពុងបំភ្លឺដំណឹងតែមួយគត់ក្នុងវិស័យទូរស័ព្ទ ភាពតេទៀងប្លែកពីគេភ្លើងដំណឹងបែបចង្វាក់ដង្ហើមត្រូវបានបញ្ចូលគ្នាជាមួយកញ្ចក់កាមេរ៉ាបង្ហាញពីការរចនាប្រកបដោយភាពបត់បែនដែលមានតែមួយគត់ក្នុងវិស័យទូរស័ព្ទឥឡូវយើងងាកមកមើល OPPO Reno 8 Z5G វិញម្ដងដែលស្មាតហ្វូននេះរចនាដោយកញ្ចក់ស្ងួតកាន់តើមានភាពកាន់តែប្រណិតអមជាមួយនឹងកងបំភ្លឺដំណឹងភ្លួសដែលបង្ហាញភាពតេទៀងប្លែកពីគេ ចំណែក OPPO Reno 8 5G នេះវិញរូបរាងប្រណិតកម្រិតខ្ពស់រសជាតិនៃរចនាបថប្លែកពីគេ ស្ទីលរចនាពីទូរស័ព្ទកំពូល តួខ្លួនជម្រាលដូច Find X Series កម្រងកាមេរ៉ានឹងខ្នងខាងក្រោយត្រូវបានរួមបញ្ចូលគ្នាតែមួយ បង្កើតរូបរាងកោងដែលស័ក្តិសមជាមួយនឹងដៃយ៉ាងឥតខ្ចោះ កាន់ផ្ដេកក៏ដោយបញ្ឈរក៏ដោយសុទ្ធតែមានផាសុកភាពស្រួលកាន់ទាំងផ្ដេកនិងបញ្ឈរ smartphone ទាំង 3 ខាងលើនេះមាន 2 ពណ៌សម្រាប់ជ្រើសរើសគឺពណ៌មាសប្រណិតនិងពណ៌ខ្មៅ អរគុណអ្នកទាំងអស់គ្នាដែលបានមើលវីដេអូនឹងដល់ចប់ខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្ត complex subscribe ហើយ follow ខ្ញុំនៅវីដេអូក្រោយខ្ញុំនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅខាងក្រៅហើយសាកជាមួយនឹងកាមេរ៉ារបស់ OPPO Reno 8 នេះមើលល្អដូចគេនិយាយមែនអត់ អញ្ចឹង complex ទៅឡមកវិញណាអរគុណជួបគ្នានៅវីដេអូក្រោយ bye bye ជម្រាបលា
ស្ដាងស្រាលស្ដាងស្រាលសូកាន់មែនតើអ្នកទាំងអស់គ្នា